បាទសួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាពេលនេះខ្ញុំសូមលើកយកមេរៀនទី13នៅក្នុងសៀវភៅ English Grammar and Use ដែលនិយាយអំពីការប្រើប្រាស់ although though even though in spite of ហើយនិង despite អញ្ចឹងទាំង5ពាក្យហ្នឹងគឺគេនិយមប្រើក្នុងភាសាអង់គ្លេសហើយសិស្សានុសិស្សមួយចំនួនគឺប្រើអានឹងអត់ត្រូវនៅក្នុងការសរសេរប្រយោគណាអញ្ចឹងសូមធ្វើការសិក្សាទាំងអស់គ្នាអូខេ study the example situation សិក្សាស្ថានភាពដែលគេលើកជាឧទាហរណ៍ឲ្យយើងមើល Last year Paul and Sarah had a holiday by the sea it rained a lot but they enjoyed it ឆ្នាំទៅប៉ូនិងសារ៉ាគាត់មានវិសមការនៅសមុទ្រវាភ្លៀងខ្លាំងមែនតើប៉ុន្តែពួកគេនៅតែរីករាយជាមួយនឹងវិសមការរបស់ពួកគេណា You can say clear នឹងយើងអាចទៅ say ម្យ៉ាងទៀតថា although it rain a lot they enjoy it ទោះបីជាវាភ្លៀងខ្លាំងក៏ដោយភ្លៀងច្រើនក៏ដោយពួកគេនៅតែសប្បាយរីករាយនឹងវិសមការនឹងវាស្មើនឹង it ran a lot but they enjoy it អញ្ចឹងគេចំនួនពាក្យបាត់ទីមួយនេះដោយប្រើពាក្យ although ហើយប្រយោគនោះដូចគ្នាឃើញទេឥឡូវនេះ it ran a lot but enjoy it អាក្រោម although it ran a lot they enjoy it គាត់ឲ្យយកបាត់នៅកណ្ដាលនេះខ្លាចជា although នៅខាងមុខនេះហើយយើងចាំតាពេលយើងប្រើ although យើងអត់ប្រើបាត់ទេពួក although មួយម៉ាត់នោះស្មើនឹងបាត់ហ្នឹងហើយយើងអាចប្រើម្យ៉ាងទៀតប្រើពាក្យ in spite of ឬក៏ despite in spite of or despite the rain they enjoy it បាទឥឡូវយើងចុះទៅកបន្តទៀតថាការប្រភព although in spite of despite នោះវាខុសគ្នាយ៉ាងម៉េចចំណុចនេះថា after although we use a subject plus verb បាទកន្លែងនេះច្បាស់ហើយបន្ទាប់ពី although យើងត្រូវតែប្រើ subject បូក verb ដូចជានេះចឹង although it rain a lot we enjoy our holiday នេះ although តមកវាមាន subject it នេះ verb rain មួយទៀត I didn't get the job although I had the necessary qualification នេះខ្ញុំមិនបានទទួលការងារនោះទេទោះបីជាខ្ញុំមានសញ្ញាបត្រគ្រប់គ្រាន់ត្រឹមត្រូវក៏ដោយចឹងណាសញ្ញាបត្រដែលចាំបាច់យើងមានហើយតែយើងមិនបានទទួលការងារនោះទៀតអញ្ចឹង although បន្ទាប់ពី although subject verb compare the meaning of although and because okay we went out although it was raining heavily ពួកយើងចេញទៅក្រៅទោះបីជាវាកំពុងតែភ្លៀងយ៉ាងខ្លាំងក៏ដោយណាភ្លៀងក៏ចេញដែរនេះ we didn't go out because it was raining heavily ពួកយើងមិនចេញទៅក្រៅទេពីព្រោះតែវាកំពុងតែភ្លៀងខ្លាំងចឹង because វាបញ្ជាក់ពីcause ណាមូលហេតុណាយើងអត់ទៅក្រៅមូលហេតុគឺភ្លៀងឥឡូវនេះយើងទៅក្រៅទោះបីជាភ្លៀងក៏ដោយលក្ខខណ្ឌមួយដែលផ្ទុយពីអ្វីដែលកើតឡើងបាទបន្តទៅទៀត after in spite of or despite we use a noun a pronoun or ing ណាបន្ទាប់ពី in spite of ឬក៏ despite ពីនឹងប្រែដូចគ្នាបានន័យថាទោះបីជាយ៉ាងណាក៏ដោយយើងប្រើ noun នាម pronoun គុណនាមឬក៏ប្រើ ing ថា gerund បានន័យថាបន្ទាប់ពីពាក្យហ្នឹង in spite of ហើយនឹង despite of យើងត្រូវទៅប្រើ noun ឬក៏ប្រើ noun ណាយើងអាចប្រើ subject verb ទៅលើបានទេឥឡូវ although យើងប្រើ subject បូក verb in spite of the rain we enjoy our holiday ណាទោះបីជាមានភ្លៀងក៏ដោយក៏យើងនៅតែរីករាយជាមួយនឹងវិសមការឬការជប់សម្រាប់របស់យើងដែរ I didn't get a job in spite of having the necessary qualification ខ្ញុំមិនបានទទួលការងារទេទោះបីជាខ្ញុំមានណា having សញ្ញាបត្រដែលគេត្រូវការក៏ដោយកន្លែងនេះបើយើងដាក់ although
I help. She wasn't well, but in spite of this, she continued working. Nhưng mình sốខ្លួនទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយទោះបីជាមិនសូវខ្លួនក៏ដោយនាងនៅតែបន្តការងាររបស់នាងណាអញ្ចឹង in spite of this ណាទោះបីជា she continue working ជា subject verb ដែរតែយើងមិនពីតពី spite of จะមាន pronoun this about the she wasn't well in spite of what I said yesterday I still love you ណាទោះបីជាខ្ញុំនិយាយម្សិលមិញយ៉ាងម៉េចក៏ដោយក៏ខ្ញុំនៅតែស្រឡាញ់អ្នកដែរអញ្ចឹង in spite of បន្ទាប់ពីវា what នេះតែពិតវាជា object ទេវាជា pronoun វាស្មើនឹង I said what I said ស្អីនេះស្អីតាហ្នឹងគឺស្មើនឹង what ហ្នឹងអញ្ចឹង what ជា object ជា pronoun វានៅខាងក្រោយ in spite of បើយើងប្រើ although ឡើយហ្នឹង although I said blah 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 I said negatively I said bad thing about you yesterday I still love you គឺដែរអញ្ចឹងបើយើងប្រើ although វាត្រូវជា I said something ឡើយនេះបាទ despite is the same as in spite of we say in spite of but we say despite ពីដើមអស់ឡើយនេះត្រូវចាំដែរព្រោះសិស្សមួយចំនួនគាត់អាសាបង្កើតកំហុសនឹងដែរយើងប្រើ despite អត់មាន of ទេតែយើងប្រើ in spite ត្រូវតែមាន of ពីរនឹងដូចគ្នា she wasn't well but despite this she continued working ណា despite this បើយើងប្រើ in spite of this มันអាចប្រើ despite of this ទេ you can say in spite of the fact that and despite the fact that នេះ clear នេះគឺយើងប្រើបានដែរប៉ុន្តែវាវែងជាងមុនឧទាហរណ៍ទេ I didn't get the job ខ្ញុំមិនបានទទួលការងារនោះទេ in spite of the fact that I had the necessary qualification despite the fact that I had ហើយក៏លើកឡើងហ្នឹងវាពិសេសគ្រាន់តែបើយើងប្រើ despite the fact that ខាងក្រោយវាត្រូវតែ subject បូកនឹង verb ដូច although ដែរ I didn't get a job although I had ក៏បាន I didn't get a job despite the fact that I had that គឺដាក់នេះគឺដាក់នៅក្នុងវងចោបានថាយើងប្រើ that ក៏បានមិនប្រើក៏បាន despite the fact I had despite the fact that I had ហើយបើយើងប្រើ despite មិនប្រើ the fact យើងអាចថា despite this នេះលើនេះ despite I didn't get a job despite that despite this I had the necessary qualification យើងទៅអូខេបន្តមកទៀតគឺ compare in spite of and because of we went out in spite of the rain យើងចេញទៅក្រៅទោះបីជាមានភ្លៀងក៏ដោយ we didn't go out because of the rain យើងអត់ទៅទេដោយសារតែភ្លៀងអញ្ចឹងអានឹងស្តៀងដល់លើយើងមិនតែគឺមួយបង្ហាញពី cause and effect មូលហេតុហើយនឹងលទ្ធផលណាហើយមួយគឺ we went out in spite of the rain គឺយើងទៅទោះបីជាមានភ្លៀងក៏ដោយហ្នឹងបញ្ជាក់ពី condition លក្ខខណ្ឌគេគឺអត់ខ្វល់បាទពីចំណុចទៀតគឺចំណុច T និង E ចំណុច T compare although and in spite of or despite គេឲ្យយើងប្រៀបធៀប although ជាមួយ in spite of although the traffic was bad we arrived on time ទោះបីជាចរាចរណ៍វាអាក្រក់ប៉ុណ្ណាក៏ដោយក៏យើងនៅតែទៅដល់គោលដៅទាន់ពេលវេលាតែបើយើងប្រើមិនប្រើ although យើងប្រើ in spite of the traffic គាត់អត្ថន័យវាបាត់ពាក្យ bad ទីមួយណាទោះបីជាចរាចរណ៍យ៉ាងណាក៏ដោយអញ្ចឹងយ៉ាងណាក៏ដោយហ្នឹងគឺវាអាចល្អអាចមិនល្អណាវា arrive on time I couldn't sleep although I was very tired មួយទៀត I couldn't sleep despite being very tired អត្ថន័យដូចគ្នាតែ although I was subject verb very tired despite យើងអត់ទៅប្រើ subject verb យើងទៅដូរ verb be was នេះមកជា being despite being very tired បាទអញ្ចឹងចំណាំទៅ although even though ហ្នឹងយើងត្រូវតែប្រើ subject verb ពីក្រោយវា despite យើងត្រូវប្រើ ing noun ឬក៏ pronoun ពីក្រោយវា
ចំណុចបញ្ចប់គឺនិយាយពី though is the same as although I didn't get the job though I had the necessary qualification ដូចគ្នាក៏ប៉ុន្តែ though គេប្រើច្រើននៅក្នុងការនិយាយជាជាងការសរសេរបាទឧទាហរណ៍គេ in spoken English we often use though at the end of a sentence ហើយគេនិយាយទៀតថានៅក្នុងការនិយាយនោះភាគច្រើនគេយកជាទូទៅឬក៏ជាគេនិយមប្រើ though នៅខាងក្រោយប្រយោគវិញ The house isn't so nice ផ្ទះហ្នឹងដូចជាមិនស្អាតទេមិនល្អទេ I like the garden though ខ្ញុំចូលចិត្តសួនច្បារផ្ទុយមកវិញណាអានេះយើងអាចបើយើងប្រើ although the house isn't so nice although I like the garden ណាឬក៏ the house isn't so nice though I like the garden ក៏ប៉ុន្តែក្នុងការសរសេរក្នុងការនិយាយគេច្រើនប្រើ though នៅខាងក្រោយចឹងបើប្រើ though នៅខាងក្រោយអានេះវាជា full stop មួយប្រយោគនឹងខ្លះជាពីរណា The house is nice I like the garden though មួយទៀត I see them every day ខ្ញុំឃើញពួកគេរាល់ថ្ងៃ I never spoken to them though ខ្ញុំមិនដែលនិយាយទៅកាន់ពួកគេតតែសោះទោះជាយ៉ាងក៏ដោយណាកន្លែងបាត់ក៏បានណា I see them every day but I never spoken to them ឬក៏ I see them every day although I never spoken to them even though but not even alone យើងប្រើ even though is stronger form of although ថាវាសកត់ន័យជាជាង although វាសាមញ្ញធម្មតា though វាប្រើសម្រាប់ការនិយាយយ៉ាង informal ណាក្រៅផ្លូវការជាងហើយ even though គឺ stronger form បានថាវាសង្កត់ន័យខ្លាំងជាង although ទោះជាយ៉ាងណាក៏ដោយវារឿងធំណា even though I was really tired I couldn't sleep ណាទោះបីជាខ្ញុំហត់យ៉ាងណាក៏ដោយខ្លាំងក៏ដោយខ្ញុំដេកលក់ហើយហ្នឹងវាផ្ទុយធម្មតាមនុស្សយើងពេលហត់ខ្លាំងដាក់ទៅលក់បាត់ហើយអានេះហត់ខ្លាំងហើយគេនៅលក់ទៀតអញ្ចឹងវាសង្កត់នៅ stronger form of although សង្កត់នៅថាវាខុសពីប្រក្រតីណា even I was really tired នេះទោះបីជាខ្ញុំនឹងហត់អស់កម្លាំងយ៉ាងណាក៏ដោយក៏នៅតែដេកលក់ទៀតហើយគេឲ្យយើងមើលចង់បញ្ចប់ឲ្យយើងមើលបើយើងចង់មើលប្រើពាក្យប្រើ even យើងមើលទំព័រហើយយើងមេរៀនទី112បាទមេរៀនហ្នឹងយើងចប់ប៉ុណ្ណឹងដូចរដងអញ្ចឹងបើយើងមានពេលយើងធ្វើលំហាត់នេះទៅហើយយើង check មើលចម្លើយនៅខាងក្រោយសៀវភៅហ្នឹងហើយ check មើល link ទៅខ្ញុំ upload សៀវភៅនៅក្នុង link ហ្នឹងគឺយើងអាច download យកទៅប្រើប្រាស់បានបាទមេរៀនហ្នឹងចប់ប៉ុណ្ណឹងសូមអរគុណ